ខ្ញុំប្រកាសនាថ្មភាពសូមនមស្ការចំពោះប្រកាសនាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីខ្ញុំកណ្ដាលអាត្មាសង្ឃឹមថាសំឡេងនេះឮបានច្បាស់ហើយមើលរូបបានក៏ច្បាស់ខ្លួនបាទដែរដោយសារខ្ញុំកណ្ដាលអាត្មាកំពុងធ្វើដំណើរតាមផ្លូវហើយបានមកស្នាក់នៅជាមួយញាតិញោមគេហដ្ឋានរបស់ញាតិញោមមួយរាត្រីពីររាត្រីទៅហើយដោយសារមានការងារមកខាងទីក្រុងអេតឡង់តារត់ចរចាហើយថ្ងៃនេះគឺជាពេលវេលាបញ្ចប់វិលត្រឡប់ទៅកាន់ទីក្រុងវីជីញ៉ាទីក្រុងណូកស្វីលរត់វីជីញ៉ាហើយបន្តទៅទីក្រុងខូលស្ព្រីងរត់ញូវយ៉កជារានពូក៏ប៉ុន្តែហើយចាស់រឿងដំណើរការពលរដ្ឋមាននៃការធ្វើដំណើរផ្ទាល់ខ្លួនខ្ញុំកណាសូមស្លេះប៉ណេះសូមវិលមកកាន់ជាមួយនឹងប្រធានបទដែលខ្ញុំកណាអាត្មាភាពនឹងជជែកប្រគេនជូនបកណ្ណាញាតិញោមពុទ្ធបរិស័ទជនរួមជាតិខ្មែរជាតិឆ្ងាយទាំងអស់ឲ្យបានជ្រាបអំពីសភាពការនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាបានវិលត្រឡប់ថយក្រោយបណ្ដើរហើយក៏ប៉ុន្តែជួនផ្ដាច់ការជាអ្នកទទួលផលចម្រើនពរដោយញាតិញោមជ្រាបហើយព្រឹត្តិការណ៍នៃការជួបជុំគ្នាក្នុងអង្គមហាសន្និសីទនៅទីក្រុងអេតឡង់តារដ្ឋចរចាសហរដ្ឋអាមេរិកនេះជាព្រឹត្តិការណ៍មួយដែលយើងអាចនិយាយបានថាដើយឺតមួយជំហានធ្វើឲ្យជួនផ្ដាច់ការមានឱកាសកែខ្លួនចន្ទ្រពុក្រោយពីជួនផ្ដាច់ការយល់អំពីស្ថានភាពនៃកម្លាំងរបស់អ្នកប្រជាធិបតេយ្យនិងអ្នកជាតិនិយមបានប្រមូលផ្ដុំគ្នាធ្វើការបន្តក៏ជន់ផ្ដាច់ការមានការភិសម្បាបញ្ជាតឲ្យរដ្ឋសភាធ្វើការសិក្សាលើនីតិវិធីដើម្បីនឹងធ្វើវិសោធនកម្មឬច្បាប់គណៈបកនយោបាយដោយជាបានបង្កើនឬក៏ធ្វើវិសោធនកម្មមាត្រាមួយដែលស្ទូនគ្នាមានន័យថាកែចុះកែឡើងចម្រើនពរក្រោយពីអង្គសន្និសីទបានប្រកាសទទួលស្គាល់លោកសំរងស៊ីជាប្រធានស្ដីទីអន្តរការមានន័យថាដឹកនាំគណៈបកសង្គ្រោះជាតិក្នុងមួយរយៈដើម្បីធ្វើការរុញស្ថានភាពគុំអយជួនផ្ដាច់ការកែខ្លួនទុនក៏រដ្ឋាភិបាលដឹកនាំដោយជួនផ្ដាច់ការអគ្គមហាសេនាបតីដេជូហ៊ុនសែននេះបានបញ្ជាទៅអយរដ្ឋសភាធ្វើការតែមួយថ្ងៃគឺថ្ងៃទី3ធ្នូក្នុងថេរវេលាត្រឹមតែមួយថ្ងៃគឺថ្ងៃទី3ធ្នូរដ្ឋាភិបាលផ្ដាច់ការបានធ្វើច្បាប់ស្នើអយអ្នកទូនយោបាយ118អ្នកអាចធ្វើនយោបាយបានប្រក្រតីវិញហើយចម្រើនពរហើយតាមរយៈក្រសួងមហាផ្ទៃបានលើកសំណើផ្ញើទៅក្រសួងមហាផ្ទៃផ្ញើទៅក្រសួងការបរទេសនៃព្រះរាជាណាចក្រកម្ពុជាហើយក្រសួងការបរទេសនៃព្រះរាជាណាចក្រកម្ពុជាបានចេញសេចក្តីថ្លែងការណ៍មួយបង្ហាញសាធារណមតិជាតិនិងអន្តរជាតិអំពីកម្រិតនយោបាយដែលគណៈបកប្រជាជនបានរៀបចំគឺមានន័យថាអ្នកទូនយោបាយទាំង118អ្នកមកពីគណៈបកសង្គ្រោះជាតិដែលត្រូវបានហាមឃាត់មិនអោយធ្វើនយោបាយរយៈពេល5ឆ្នាំដោយសារច្បាប់គណៈបកនយោបាយដែលបញ្ញត្តិឬក៏អនុម័តដោយសភាឯកបកឥឡូវនេះច្បាប់គណៈបកនយោបាយបានកែប្រែវិញឬក៏ថាបានធ្វើវិសោធនកម្មវិញតាមរយៈសភាឯកបកគណៈបកប្រជាជនកម្ពុជារៀបចំអោយអតីតអ្នកតំណាងរាស្ត្រហើយនឹងមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិ118អ្នកបានធ្វើនយោបាយវិញហើយចម្រើនពរតើនេះជាសមិទ្ធផលនៃការរួបរួមកម្លាំងខ្មែរទូទាំងពិភពលោកដាក់សម្ពាធទៅលើរបបក្រុងភ្នំពេញឬក៏ជាព្រឹត្តិការណ៍នយោបាយដែលជន់ផ្ដាច់ការបានរៀបចំទុកជាមុនហើយរងចាំមើលស្ថានភាពរូបភាពនៃការប្រឆាររបស់អ្នកប្រជាធិបតេយ្យហើយគេឆ្លៀតឱកាសយកខ្ញុំកណាគិតថា
នេះប្រជាធិបតេយ្យនិងគណៈបកសង្គ្រោះជាតិគូតែរៀបព្រឹត្តិការណ៍ឲ្យបានមុនហើយលឿនជាងនេះបន្តិចទើបយើងអាចចងនិងចាប់ជនប្តេជ្ញាការទាន់ពេលវេលាបើពុំដូច្នោះទេដំណើរការនៃការអនុម័តច្បាប់របស់ព្រឹទ្ធសភាសហរដ្ឋអាមេរិក 5742 ច្បាប់សិទ្ធិមនុស្សនិងបង្កក់ទ្រព្យសម្បត្តិរបស់ជនប្តេជ្ញាការនិងមីម៉ាយមាននេះថាពួកជនប្តេជ្ញាការបានដឹងខ្លួនទុនឥឡូវជំហានទី1គេលើកលែងអ្នកទូនយោបាយ118អ្នកអយធ្វើនយោបាយវិញហើយតើយើងគូត្រេកអនិងសមិទ្ធផលនៃការលើកលែងទូនយោបាយដែលគ្មានទូ គ្រាន់តែទូចចង់បានការពីអំណាចរបស់គណៈបកប្រជាជនគេរុញអ្នកណាម្នាក់ឲ្យមានទូដើម្បីគេធ្វើនយោបាយម្នាក់ឯងតើយើងព្រមត្រេកអត្រឹមគេលើកលែងឲ្យសមាជិករដ្ឋសភានិងអតីតសមាជិកជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិមានសេរីភាពធ្វើនយោបាយវិញប៉ុណ្ណឹងឬក៏ត្រូវទាមទារធ្វើផែនការយុទ្ធសាស្ត្រ នយោបាយរុញជួនផ្ដាច់ការបន្តឲ្យទៅច្បាំងជាមួយនឹងសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកពីព្រោះជួនផ្ដាច់ការភ័យបំផុតខ្លាចបំផុតគឺទណ្ឌកម្មសេដ្ឋកិច្ចនៅសហរដ្ឋអាមេរិកនិងទណ្ឌកម្មវីសាទណ្ឌកម្មវីសាដែលសហរដ្ឋអាមេរិកបានធ្វើសូម្បីតែមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាគឺកែវរ៉េមីចង់ចូលមកសួរសុខទុក្ខគុននៅសហរដ្ឋអាមេរិកក៏សួរមិនបានផង មុំបានផងហើយសហគមន៍អឺរ៉ុបគេចាប់ផ្ដើមដំណើរការអំពីការដាក់ទណ្ឌកម្មអង្គមុនគេក្រោយពីអង្គគេនឹងចេញទៅជាស្កសក្រោយស្កសគេនឹងចេញទៅវាយនភ័ណ្ឌទាំងស្រុងដូច្នេះជួនផ្ដាច់ការមើលឃើញព្រឹត្តិការណ៍នេះច្បាស់ទើបគេស្នើឲ្យសភាមោទឿឬក៏សភាទីមុងសភាមោទឿមានន័យថាវាវិលតាមកម្លាំងភ្លើង មោទឿមានន័យថាវិលតាមកម្លាំងភ្លើងដកភ្លើងកាលណាមោទឿឈប់វិលអញ្ចឹងសភាមោទឿនៅក្នុងព្រះរាជាណាចក្រកម្ពុជាសពថ្ងៃនេះវិលតាមកម្លាំងភ្លើងហ៊ុនសែនវិលតាមកម្លាំងភ្លើងរបស់ជួនផ្ដាច់ការមិនមែនសភាមានគោលការណ៍មិនមែនសភាអនុវត្តតាមច្បាប់កំពូលរបស់ជាតិហើយក៏មិនមែនសមាជិកសភាឈលលើគោលការណ៍ឯករាជ្យទទួលខុសត្រូវនឹង ស្ថាប័នឯករាជ្យទេសភានេះជាសភាមោទឿវិលតាមកម្លាំងភ្លើងរបស់ហ៊ុនសែនអញ្ចឹងបើដកភ្លើងចេញញោមគេដែរតើមានមោទឿឯណាទៅវិលអត់ភ្លើងបានតើអ្នកណាជឿថាសភាកម្ពុជាជាសភាត្រឹមត្រូវជាសភាមានសិទ្ធិអំណាចឯករាជ្យដាច់ពីក្រមនីតិប្រតិបត្តិអត់មានទេអញ្ចឹងនីតិប្រតិបត្តិហៅថាសភារបស់កម្ពុជានេះ វាឈានដល់សភាឯកបៈវាឈានដល់សភាមោទឿមិនមែនជាសភាជាតិទេអ្នកណាទទួលស្គាល់ថានេះជាសភាជាតិវងវែងហើយអ្នកណាទទួលស្គាល់ថានេះជាស្ថាប័ននីតិបញ្ញត្តិជារឿងវងវែងហើយពីព្រោះសភាមោទឿនេះវិលតាមកម្លាំងហ៊ុនសែនគ្រប់កលៈទេសៈដូច្នេះយើងមិនគួរទទួលស្គាល់ថាជាសភាឯករាជ្យជាសភាជាតិ ជាសភាដែលមានគោលការណ៍អនុវត្តដើម្បីត្រួតពិនិត្យស្ថាប័ននីតិប្រតិបត្តិមែនទេអញ្ចឹងសូមអោយញាតិញោមជួនរួមជាតិអ្នកណាអាចចេះកាត់វីដេអូក្តី Photoshop ក្តីរ៉ូម៉ូទ័រអាណាធំហើយល្អកាត់ម៉ូទ័រចិនរិនពូកាត់ម៉ូទ័រនឹងតំណាងអោយសភាព្រោះសភាកម្ពុជា ជាសភាមោទឿវិលតាមហ៊ុនសែនហើយមោទឿនេះដកភ្លើងហ៊ុនសែនចេញឈប់វិលហើយសភាឯកបៈមោទឿសពថ្ងៃនេះបើហ៊ុនសែនមិនបញ្ជាមិនខ្ចីធ្វើអ្វីទាំងអស់ចិនដានពូសូមចិនដានពូញាតិញោមដែលបានអញ្ជើញចូលរួមតាមដានស្ដាប់ក្នុងឱកាសនេះមានលោកប្រធាននៅខាងនតកូរ៉ូឡៃណាអីក៏បានចូលមកស្ដាប់ដែរប្រធាននេះចង់ឡើងជាងនេះបន្តិចទៀតហើយតាមមើលមិនស្រួលអាចឡើង ថ្មចង់ដាក់អោយអគ្គប្រធានមកតាមមែនទេទៅព្រោះប្រធាននៅទូចពេកដាក់ឡើងអោយអគ្គប្រធានមកខ្លាំងជាងនេះបន្តិចហ្នឹងសម្រាប់មិនទាន់សូវខ្លាំងថែមអោយមកដាក់អគ្គពីមុខប្រធានអគ្គប្រធាននឹងពូអញ្ចឹងសូមញាតិញោមមេត្តាជ្រាបថា
Cá bình thu bình thoi sẽ thả nạ ca này dụ bài mùi chùm hiền nì. Mình mến chia chết tà nà rô bò hôn sen tê. Cá bình thu bình thoi sẽ thả nạ phép này dụ bài á nó cổ. Rư có lực lên ôi. Nịa tu này dụ bài mà rôi đọc bầm bấy nịa thơ này dụ bài vinh nì. Mình mến chia chết tà nà rô bò rớt sẽ phía ế cập bạc. Để thất krom phương hôn sen tê. Cứ chấp đơm phạp đô ế rì yá bọt nà dụ bài phần tuân ế rì yá bọt nà dụ bài phần thu sá thà nà ká khnông nê pi thom nê tì môi cứ kân nạp bạc bà chì chôn kàm bà chìa lụ hôn sen liêng khlôn mần oi trao tu on đã chết nê tì pi cứ kroi pi khơn ká chụp chùm rô bọt nịa bà chìa tìp tay nâng nịa sá nè hà chết pi phộp lúc nâu khnông tì krong Atlanta hai miên ká phê xâm bá kreng Ông xoắn này xếp nào tì krong Atlanta ní rung sắp hiếp cá tàu tam dụt đất sắc mùi chừng hiền tít ôi hôn sen tư lực nông nâng chừng chiến mình ách đà khuôn tuôn có trâu tuôn là cắm xếp tư kết bì em rích trâu tuôn là cắm bì xa hạ cùm ở rộp đồ chân nè mà mư khơi thà cá bùm vil xa thân là phiếp ôi tàu rô phiếp bò kê đây bần đờ ní cứ nịa bà chia thịp bà tay bờ cứt Pì chừng hiền dụt ra dương chiên dứt mùi chừng hiền để đoàn ổ cá ôi bộ chuôn bà đạch cá thơ cá kè khuôn tươn. Tớ thề rạ về lia mùi sạp đà để ông xa này xét nâu tì krong Atlanta bàn bà đoàn ôi xa ma chức cả nạ à chân trái nây cả nạ bạ xoàn cổ chiết tam rì dịa lụ chừng tiêu mua sổ hua thơ cá cho cha đâm bay bàn cá prom prinh xa mà kì phép tì krong mùi Rung sẽ thả nợ phép ôi cả nạ bạc bà chì chuôn tổ tùl bánh hà. Tớ ai thơ tươn tế. Tớ khnông rồi dịa bìl mùi sạp đà. Bụ chuôn bà đại ca ai rì phèn ca kè khluôn tươn tế. Chùm bù hạt má chư thà bụ chuôn bà đại ca ai kè khluôn tươn. Bì bù kì thắt krom phương mô tựa mùi. Để ai vil bàn cổ bìl. Kì vil mông nà gà bàn vỉa sài nâng đột lường. Khnông cả nạ bạc bà chì chuôn tiếng sẽ thả bàn bà tệ bát tiếng sẽ thả bàn bà nhát. Vì ả sài lư đuôi phương rồi bà hôn sen chân đàn bộ. Hôn sen đọt phương kà nà mô tựa vil kà nọ. Đôi chân nè thề rạ về lia mùi sạp đá. Bộ chuôn bà đại ca ai kè khuôn tươn. Bọn tè sẽ thả nạ phiếp nịa bà chìa tịp tay ọt miên phương tê. Bì bà chìa cả nạ bạc bà chìa tịp tay. Mình ai vô đuôi xòm riêng xí. Mình ai vô đuôi cầm giọt khá, tao đốt nâng phương à kì xin ý ôi một tựa vinh lê. Bì bùa cả nạ bạc xong cổ chiết, miên sẽ thả bàn đạch đổi lê. Miên là chân trái, miên nịa đỡ nương, đổi chân này khá miên phương nịa nà, tao đốt ôi nịa nà vinh tê. Cứ vinh đôi cà prùm prinh chìa ưu tì hó, dương bằng kết chìa sạch đầy xong rạch mùi nào tì krong Atlanta, cứ bằng kết đôi cà prùm prinh nè. Hơi túc thề rạ về lia mùi sạp đá, ôi lụi chân tiêu mua sổ hút thơ cá, chả chết nè. Chỉ môi nâng sẽ mà chức ở chân trái, đơm bấy bàn ca prôn prinh, rung sẽ thả nợ phiếp dụ bái ôi hôn sen tổ tố. Vẫn tế bơ nịa bà chia tìm tay, chia bì xe khẩn nạp bạc dân cổ chết, xong rách chất dứt hôn sen liền luôn rùi tít. Mà nâng hôn sen miên ổ ca hằng ế lạc bà xa hạ cùm ở rốt, hằng ế lạc bà làm rích đi dịa bíl, pram cho năm tít. Hôn sen liền là bệnh hằng ế lạc bà. Hơi bờ sân chia hôn sen miên ổ ca hằng ế lạc bà pram cho năm, miên nây thá. Bộ nịa bà chia tiếp tay rong chăm bì bươn phì bì nâng bì bươn phì bấy bàn bàn ổ cả tết. Hai cái bè bì bươn phì bì nâng bì bươn phì bấy. Bộ chuôn bà đại ca rịp bực tư ca thầm mây tết nhưng ruột tam kì tết. Đôi chân này đâm bấy cùng ôi ruột tam sát thàn cả. Thầm mai chư thà miền nịa bà tế căm nâng ông xa nà xếp nào tì krong Atlanta ni bà tế căm khlăng nà. Bọn tế kroi bì ca chụp chùm nào tì krong Atlanta thay tì bì thân lũ. Ngay tì bày thân lũ rớt sợ phía mô tươi. Để thất krom phương hôn sen, bàn phùm vil mô tươi xa chìa thầm ấy. Cứ ạ nở cửa. Đôi miền cá thơ cá trụt bình nít tàu tam ni tệ vị thi rớt sợ phía mô tươi. Hơi thơ vì sao tàu nạ cam lư miệt trà sát tún. Phần này mùi ní, cơ nạ bạc này dụ bái. Nâng bẹ cơ phiếp, xa mà chức cơ nạ bạc này dụ bái. Ạ nở cửa, rư có ạ này nhát ôi. Sẽ mà chức giữa phía mà rồi đọng bấy nữa thân dụ bài vinh. Đó chứ này kì vinh lươn á. Không rồi dịa bíl tè mùi để tẩy. Miền này thá. Dương thơ chóp dục ngay tì bì thân lưu nào giả rớt ẩm rích. Bước ngay tì bay nào sẵn rộng khó mẹ.
រំលងតែមួយរាត្រីពួកជនផ្ដាច់ការមានឱកាសកែខ្លួនលើកលែងទោសដើម្បីរក្សាមុខមិត្តយោទីផ្សារនយោបាយធ្វើនយោបាយតទៀតត្រង់ចំណុចនេះអាត្មាគិតថាគណៈបក្សសង្គ្រោះជាតិមិនគួរអនុគ្រោះហើយមិនគួរអាណិតជនផ្ដាច់ការទេរុញស្ថានភាពនេះបន្តទៅជាជំហានទី 2 ដើម្បីឲ្យស្ថានភាពនេះវឹកវរហ៊ុនសែនទទួលទណ្ឌកម្មខ្លាំង សមាជិកគណៈបក្សសង្គ្រោះជាតិថ្នាក់ដឹកនាំកំពូលដែលនៅក្រៅប្រទេសវិលចូលស្រុកភ្លាមវិលចូលស្រុកទៅតាមផែនការដោយប្រមែប្រមូលកម្លាំងអ្នកគ្រប់គ្រងរបស់ខ្លួននៅក្នុងស្រុកឲ្យរៀបចំព្រឹត្តិការណ៍ទទួលអ្នកដឹកនាំរបស់ខ្លួនបើសិនជាហ៊ុនសែនបង្កើតព្រឹត្តិការណ៍នៅពេលនេះអានេះបានចងកកាន់តែខ្លាំងបើសិនជាញាតិញោមចង់បានត្រឹមព្រឹត្តិការណ៍សន្តិភាពហ៊ុនសែនមានឱកាសលាងខ្លួនពេញទំហឹង ក្នុងរយៈពេល1សប្តាហ៍ទៀតនេះហ៊ុនសែននឹងរកនីតិវិធីបញ្ចប់ក្តីក្តាំតាមផ្លូវតុលាការឬករណីលោកកឹមសុខាដោយញាតញោមបានឃើញហើយគេបានលើកលែងពន្ធូពន្ធយឲ្យអង្គការសង្គមស៊ីវិលធ្វើសកម្មភាពបានពេញលេញហើយដោយមិនបាក់ជូនដំណឹងទៀតពីដើមឡើយមិនមែនជូនដំណឹងទេគឺសុំច្បាប់គេប្រើពាក្យថាទើបតែសុំច្បាប់បានអនុវត្តសកម្មភាពបាន ឥឡូវគឺគេចាប់ដើមនិយាយថាធ្វើសកម្មភាពដោយមិនបាក់ជូនដំណឹងហើយមិនសូមច្បាប់គេដូអយើងត្រេកអរថាគណៈបកប្រជាជនមានសិទ្ធិមានចិត្តល្អមានមេត្តាធម៌សង្គមស៊ីវិលអាចធ្វើការបានមែនទេគឺគេកែខ្លួនទី 2 ក្រសួងពីរធ្វើការជាមួយគ្នាក្រសួងយុទ្ធសាស្ត្រហើយនិងក្រសួងការងារ បានធ្វើការសិក្សាលើនីតិវិធីបញ្ចប់ក្តីតាមផ្លូវតុលាការទៅលើមីសហជីពនៅទូទាំងព្រះរាជាណាចក្រកម្ពុជាគេបានធ្វើហើយគេបន្ធូរហើយនៅសល់ជំហានទី 2របស់ពួកគេគឺគេចាប់ផ្ដើមលើកលែងទោសអតីតគណៈបក្សសង្គ្រោះជាតិ113នេះឥឡូវគេលើកលែងទោសហើយ គេលើកលែងទោសរួចអស់ហើយឲ្យធ្វើនយោបាយវិញហើយគូតែចាប់ផ្ដើមវិលទៅបង្កើតព្រឹត្តិការណ៍ឲ្យទាន់ពេលវេលាកុំឲ្យហ៊ុនសែនកែខ្លួនទាន់ចិនរិនពូបើសិនជាយើងទុបពេលលើសពី1សប្តាហ៍ទៀតហ៊ុនសែននឹងកែអវ័យសក់បែបយ៉ាងទាំងអស់លែងកឹមសុខាក្រៅពីលែងកឹមសុខាគឺអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការវិញតាមគោលការណ៍នៃកិច្ចព្រមព្រៀងណាមួយដែលហ៊ុនសែនចង់បានហ៊ុនសែនអាចរុញមួយជំហានទៀតក្រោយពីលែ
គេលេង118នាក់គេនឹងត្រូវការត្រងរឿង2រឿងទី1គេនឹងមិនទាន់លេងកឹមសុខាទេគេទុកកឹមសុខាឲ្យជាប់ឃុំឃាំងមួយរយៈសិនដើម្បីញែក118នាក់ចេញទី2តើ118នាក់ទាំងឡាយណាស្មោះនឹងសមនឹងស៊ីនឹងរត់តាមសមនឹងស៊ីពេលឮថាសមនឹងស៊ីធ្វើប្រធានបកនេះល្បិចហ៊ុនសែនណាចាំណាមួយចំនួនធំគឺមានសមានចិត្តនឹងសមនឹងស៊ីរត់តាមសមនឹងស៊ីសិនអ្នកណាដែលនៅស្មោះនឹងកឹមសុខាក្នុងចំនួន118នាក់នឹងនៅជាមួយកឹមសុខាមួយរយៈដើម្បីឲ្យឃើញកម្លាំងញែកហើយបើ118នាក់ល្ងងល្ងើភ្លឺដល់ធ្វើអញ្ចឹងមានន័យថាចេញល្បិចហ៊ុនសែនអញ្ចឹងបើសិនជា118នាក់រួចផុតពីបញ្ហានៃការចោតប្រកាន់តាមផ្លូវតុលាការតេឡេការនិងសភាមតឿសភាមតឿមានន័យវិតាមភ្លើងវិលតាមភ្លើងរបស់ហ៊ុនសែនហើយបើសិនជាយើងនៅល្ងងល្ងើតាមសភាមតឿបែកខ្លួនជាពីរយើងជាអ្នកប្រាជ័យហ៊ុនសែននឹងប្រើថេរវេលានេះមួយរយៈដើម្បីញែកអតីត118នាក់ឲ្យរត់ទៅរកម្ខាងម្ខាងអញ្ចឹងដើម្បីឆ្លើយតបរឿងនេះ118នាក់គូកុំទឿនចាប់អារម្មណ៍ធ្វើអ្វីទាំងអស់118នាក់គូចាប់អារម្មណ៍ធ្វើដំណើរទៅមូលដ្ឋានព្រោះមានសិទ្ធិធ្វើនយោបាយហើយចាប់ផ្ដើមធ្វើដំណើរទៅមូលដ្ឋានដែលខ្លួនធ្លាប់កាន់ពីមុនឆ្នាំ2017និងក្នុងឆ្នាំ2017ចិនរ៉ានពូវិលដំណើរទៅមូលដ្ឋានដើម្បីចាប់ថ្នាក់មូលដ្ឋានប្រមូលកម្លាំងសាជាថ្មីហើយនៅពេលនោះហ៊ុនសែននឹងចាប់ផ្ដើមរីរេចិត្តតើត្រូវលេងកឹមសខាឬក៏ទុកឲ្យ118នាក់រត់តាមលោកសំនឹងស៊ីមួយរយៈដើម្បីឲ្យកម្លាំងកឹមសខាខ្សោយណែគេរៀបផែនការអញ្ចឹងយើងកុំដើរក្រោយគេដើរមុនគេដើរមុនគេហើយកុំដើរឲ្យយឺតដូចយើងធ្វើព្រឹត្តិការណ៍នៅអាឡង់តាសហរដ្ឋអាមេរិកម្សិលមិញ
ហើយអាត្មាបានចេញសេចក្តីថ្លែងការណ៍មួយប្រាប់អ្នកចូលរួមថាក្នុងរយៈពេលមួយឆ្នាំនេះយើងបានដើរយឺតបន្តិចហើយបើគឺពីការខាតបង់ផលប្រយោជន៍នយោបាយយើងខាតទ្វេដងឥឡូវចាប់ពីពេលនេះតទៅយើងមិនគួររត់តាមពីក្រោយព្រឹត្តិការណ៍ដែលជន់ផ្ដាច់ការបង្កើតឬក៏មិនត្រូវដើរយឺតជាងព្រឹត្តិការណ៍មួយឆ្នាំតទៅទៀតទេយើងត្រូវមានផែនការ ដើរមុនព្រឹត្តិការហើយមុនព្រឹត្តិការជួនប្រដាច់ការដោយអន្ទងឲ្យជួនប្រដាច់ការជួនប្រដាច់ការដែលធ្លាប់តែច្រឡោតជួនប្រដាច់ការនេះមិនខុសគ្នាពីត្រីចដោដែលយើងបោះត្រីចង្វាមួយរត់មកត្បាក់ភ្លាមជិតសន្ទូចយើងដូច្នេះបើសិនជាយើងដឹងថាជួនប្រដាច់ការជាត្រីចដោចូលចិត្តត្របាក់នុយយើងគូតែបោះនុយបើមិនបោះនុយទេយើងនឹងចាញ់ជួនប្រដាច់ការហើយ Trong chấm nội ní xôm ôi mà rồi đập bầy ní Vìl tàu can mù thán rong chấm Sập hiệp ca pi sập đà chong cỏi Sập hiệp ca pi sập đà chong cỏi thamà ní dây tàu lư Thế rạ vì lìa mùi sập đà đèl ní sài dân tiêu mù sổ hú Nâng tàu cho cha cho mùi chân trái thơ cài cho mùi ní Khlong rụp hiếp Tè mùi cứ xóm đường xì nâng cơm sổ khả Cổm chát nâng cổm tuông Cả nạ bạc sổng cổ chiết Xôm mì ta Chốp ព្រះវោហាបំពីអារម្មណ៍ផ្ទាល់ខ្លួនរបស់ខ្លួនមេតាចាប់ដើមប្រណិតមើលគោលការណ៍នៃកិច្ចព្រមព្រៀងនៅក្នុងទីក្រុងអេឡង់តាហើយចេញជាផែនការយុទ្ធសាស្ត្រចុះមូលដ្ឋានចុះមូលដ្ឋានដើម្បីបានប្រមូលផ្ដុំមនុស្សទទួលលោកសំរៀងស៊ីដែលនឹងវិលទៅកាន់ប្រជាធិបតេយ្យនៃចក្រកម្ពុជាក្នុងពេលណាមួយដ៏ខ្លីហើយបើសិនជាក្នុងករណី លោកសំរៀងស៊ីវិលចូលស្រុកខ្មែរជាជួនសាមញ្ញធម្មតាអន្តរជាតិក៏មិនបានស្វាគមន៍មិនទទួលស្គាល់ព្រោះគឺទៅក្នុងនាមពលរដ្ឋខ្មែរហើយពលរដ្ឋខ្មែរធ្លាប់តែស្រឡាញ់សំរៀងស៊ីក៏មិនបានទទួលសំរៀងស៊ីក្នុងនាមប្រធានបដិដែរហើយគណៈបកប្រជាជននឹងយល់លេសថាចាប់លោកសំរៀងស៊ីគឺចាប់ពលរដ្ឋធម្មតាមិនមែនចាប់អ្នកនយោបាយ ដូច្នេះបានយើងរៀបនីតិវិធីឲ្យសំរងស៊ីវិលចូលទៅប្រតិជានិច្ចកម្ពុជាវិលចូលទៅក្នុងនៃប្រធានគណៈបកសង្គ្រោះជាតិក្នុងនៃអ្នកនយោបាយបើសំរងស៊ីត្រូវបានទទួលរងទរណកម្មអំពីពួកជួនបដិការអន្តរជាតិគេចោតពួកជួនបដិការថាចាប់អ្នកនយោបាយអត់មានចាប់ពលរដ្ឋខ្មែរទេនេះជាកូនរូបភាពទូចមួយដែលអាត្មាគ្រាន់តែលើកមកបង្ហាញបន្តិច ប៉ុន្តែមានជំរឿជ្រៅជាងនោះទៀតហេតុដូច្នេះហើយបានសមាអនអនអង្គសន្និបាអង្គសន្និសិទ្ធនៅទីក្រុងអេឡង់តាយើងបានគិតគ្រប់ជ្រុងជ្រោយតាំងពីសេចក្តីសម្រេចយើងបានអង្គុយជជែកនិយាយគ្នាយ៉ាងស៊ីជម្រៅយ៉ាងផុសផុលសូមញាតិញោមមេត្តាកុំច្រឡំថាសន្និសិទ្ធអេឡង់តានេះសេចក្តីសម្រេចគឺថ្នាក់ដឹកនាំសរសេរទុកមុនឲ្យគេព្រមព្រៀងមែនទេ គឺយើងបានចែកក្រុមជាបំបីក្រុមធ្វើការពិភាក្សាក្រុមអូក្រុមដបប៊្យូក្រុមធីនិងក្រុមអេសក្រុមអេសក្រុមអូក្រុមភីក្រុមដបប៊្យូក្រុមធីក្រុមដបប៊្យូមានន័យថាក្រុមឱកាសតើគណៈបកសង្គ្រោះជាតិមានឱកាសកន្លែងណាមានន័យ opportunity គឺអូក្រុមអេសគឺ strange ចំណុចខ្លាំងរៀបចំណុចខ្លាំងឲ្យទៅជាយុទ្ធសាស្ត្រទៅជាផែនការសកម្មភាព strength ហើយក្រុម W គឺក្រុម weakness ចំណុចខ្សោយតើខ្សោយកន្លែងណាកែកន្លែងណាហើយចំណុចគម្រាមកំហែងរបស់យើងគឺ threat threats អញ្ចឹងយើងបានសិក្សាទៅលើចំណុចទាំង 4 នេះក្រោយពីបានចំណុចទាំង 4 នេះអង្គុយជាមួយគ្នាអង្គុយជាមួយក្រុមតូចអង្គុយជាមួយក្រុមធំ អង្គុយជាមួយក្រុមធំអង្គុយជាមួយចុងក្រុមតូចបានចេញសេចក្តីថ្លែងការណ៍អញ្ចឹងសូមញាតិញោមកុំយល់ច្រឡំថាសេចក្តីថ្លែងការណ៍នៅអេតឡង់តានេះជាសេចក្តីថ្លែងការណ៍ដែលបានព្រៀងទុកមុនសូមអោយអ្នកចូលរួមអនុម័តមែនទេគឺយើងធ្វើព្រៀបបានដោយអាត្មាព្រៀបអោយស្ដាប់ក្នុងវីដេអូមុនក្នុងអង្គសន្និសិទនឹងថាយើងមានទឹកថ្នោតមួយថ្លាងចម្រាញ់យកតែមួយគីឡូស្ករចិនរ៉ាន់ពូ អញ្ចឹងគំនិតទាំងអស់ជាគំនិតអ្នកចូលរួមហើយយើងចម្រាញ់ឲ្យទៅជាសេចក្តីថ្លែងការណ៍មួយហើយក្នុងសេចក្តីថ្លែងការណ៍មួយនោះយើងមានអ្នកតំណាងមកពីច្រើនក្រុម
crom ti mui crom niet del de num mini ta crom kana kamaka ong san ne set tem dong crom ti pi crom yu ve chuan crom ti bay crom sa trai crom ti bun crom prasang nai chnai yeung mien manus bun crom chum rang tuk thnot mui thlang ni oi khlai tau chi score mui kilo dop em chngai ncheng kom yul chlom chop vi praha chop leuk tu chop prakan mut rum pantie mo dol mong ni Sutro robot yung that Tom Jinky and men mid room and theatre. The chun put a car that she yim, Liam Clun or root pot pea to run a cam, a rope and run a cam and recang. Sajit may pinch junior yum prostrata. Car look lane, maroy, dopum by ni or will motor, and you buy proc diving ni. Man men cheer chat and a robot chun put a car day. Hi, come and men cheer chat and all robots appear motor day. Cheer come lung chum run your box make crowd for tea. Chia cầm lăng chùm rung rồi bỏ xa hạ cùng ở rốt nâng ảm rì căng. Hơi rương đèl hôn sen phây khăn chiên ký cứ ca pro môl bộ đông mà nút. Krom rù phiếp xăm đường xì nâng cơm sọ khá. Ban plạc bộ đô thơ ca chùm mùi khía. Khnong nây bộ kết chia xa hạ xa thạp bình nực. Khmien à vi khó chú cô ổng tê. Bờ sân chia dương chú bánh há. Đèl miên ca tà tu khó trâu pi bộ quân pi nịa. Chạy viên khá tổ tùl khó trâu, hai tổ tùl khó trâu khăn ông cầm rách xa mơ kì phiếp, tổ tùl khó trâu khăn ông cầm rách tùm nục chật của hình này tì khăn ông, tổ tùl khó trâu khăn ông niêm đài cu nà dụ bài xa lạp rúa, đòi dùl bì xa thà nà phiếp bước bà gọt xăm đến xì đợt nâm mùi đi dịa, cầm xa khá miên ổ ká xa rai phiếp lăng vinh kà lạ, cầm xa khá miên tù nè tì chia bỏ thiên bạc xa vai bỏ vứt, xăm riêng xì khai tàu chia, Nghĩa cơm trô khả nạ bạc xong cổ chết xa mánh thơm mặt đà. Ông xa nơi xếp bàn chọn rùi hơi hơi ca bởi phía xa chùm bố múc. Ông quy tuôn múc cho môi nâng e cho đâm xong rừng xí. Có xa mà chức ni ông xa nơi xếp bàn chọt nguồn thả tơ lục xong rừng xí. Hiện bồm tổ tu vô liệt khăn đi tế. Xong rừng xí thả cướp bồm tổ tu liệt khăn. Hơi mừng trâm tê bồm tổ tu liệt khăn bà nọ tế. Cướp bồm tổ tu liệt bằng à vi tiếng ốc rồi bí. Lúc cầm sạch rùi phát bí ca khung kiện. Đội chân này, nếu chỉ chúc chí môi, cầm dụt cho lắm khí ta tết. Nhưng thưa ca, đôi miền ca bồm bình khí, chân rần bộ. Phần rương phần to xôm cầm ôi dư dạo. Khăn ông rì dịa bíl mùi sạp đà ở chân trái trâu hiên xâm rách chất ôi tuôn. Đầm bay rì phèn ca tì bí vil chôl tò căn bởi đi chân ở chạc Campuchia. Bằng cất bởi tì ca ôi chôn bởi đại ca tọc rõ hòn. Rư có phê khai ách Nào bình nụ, hôn sen bình dìa bình tỏ tít, rư có ơn ra chết chôl tàu tươn tèm đó. Bà sân chế dương bình dìa bình, khăn ông rì dìa bình, mùi khe, hôn sen nâng thua vì chọp sọp cụp tăng ớ. Hai ôi cả nạ bạc xung cụ chết ở rôn chăm bì bươn mà phì bì bọc cho nốt cùng dân cát. Bì bươn mà phì bây bọc cho nốt chết. Hai khăn ông thề rạ về lia mùi chăn nằm môn bọc cho nốt chết, hôn sen bờ vị thi đọt đèl. Mên bờ vị thi thầm ấy cứ vị thi đọt đèl. Thơ bạp cả nạ bạc dùng cử chết. Rồ lê nà mùi bùa kì miên bọt bì giọt. Kì rùm liêi đòn cầm rật hơi. Ôn tà rạ chết đã tuôn là cầm mần tươn. Nịa bà chia tiếp tay rung kì ôi đòn. Chùm nói chàl trọ mần bàn. Đôi chân này hơi. Nhiệt nhôm trâu bì chà rà nà chùm nội nì. Thầm ai dừng khâm tha lúc cơm sọ nâng lăng. Chùi mục bọ xa rai chùm bùa bánh hà nị đế tà mà xì xà rấy. Nhiệt nhôm bà xà rấy rung chàm sạch bà to. Thầm ai mần tươn miên thảm bà bùa cụp cướn. Đâm bây nâng chế chết bánh hà nị tỏ tỉ tế. Xong chân rần bố liên bản thân tế. Cả bạn tổ tu là tập phòng mà rồi đọc bầy nịa chùm hiên tì mùi ní. Mình mên chia chùm nốt trâu trịch ở tế. Chia chùm nốt trâu phì khai đèl. Phì khai thai dương đơ cõi hôn sen mùi chân hiên. Hay hôn sen rùi khluôn chân rần bố. Ní xong chân rần bố bản thân nhung cả nà thamá. Xong nà mát sạc liên chân rần bố liên.